we mean កំពុងបាននិយាយថាទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិកធ្លាក់ដល់ចំណុច0បាត់ទៅហើយលោកលូសេរីនកញ្ញាចិត្តទិដ្ឋិមេត្រីវិលមកជួបគ្នាសារជាថ្មីជាមួយនឹងព័ត៌មានអន្តរជាតិក្តៅក្តៅនាយក MP វិមានកំពុងបាននិយាយថាទំនាក់ទំនងរវាងប្រទេសទាំងពីរគឺរុស្ស៊ីហើយនិងសហរដ្ឋអាមេរិក នៅពេលនេះទំនាក់ទំនងប្រទេសទាំងពីរគឺធ្លាក់ដល់ចំណុចសូន្យបាត់ទៅហើយយងក៏ເລេចទៅមើលអ្នកនាំពាក្យវិមានក្រមឡាំងបានប្រាប់ទីភ្នាក់ងារសារព័ត៌មានອອໄອເອថាទំនាក់ទំនងរុស្ស៊ីនិងសហរដ្ឋអាមេរិកបានធ្លាក់ទៅដល់ចំណុចសូន្យបាត់ទៅហើយលោកមីត្រីបេសកោបាននិយាយថាស្ទើរតែគ្មានការសន្ទនាសោះរវាងប្រទេសទាំងពីរនេះទោះបីជាយ៉ាងណាក៏ដោយយោងតាមវិមានក្រមឡាំង ការប្រใสត្យតតងនៅតែសំខាន់ក្នុងតំណែងជាមួយនឹងสหរដ្ឋអាមេរិកចំពេលមានភាពតានតឹងជុំវិញសង្គ្រាមរុស្ស៊ីកំពុងតែបន្តនៅក្នុងប្រទេសអ៊ុយក្រែនលោកផេសកូបានប្រាប់អ្នកយកព័ត៌មានក្នុងសន្និសីទមួយកាលពីថ្ងៃពុតិទី15ខែមិថុនាថាការប្រใสត្យតតងមានសារៈសំខាន់ណាស់នាពេលអនាគតយើងនឹងនៅតែត្រូវការប្រใสត្យតតងគ្នាសហរដ្ឋអាមេរិក មិនទៅណាទេអឺរ៉ុបក៏មិនតារដែរដូច្នេះយើងនឹងត្រូវទទួលជាមួយពួកគេស្រាប់ពេលជាមួយគ្នានោះអ្នកនាំពាក្យវិមានក្រឹមឡាំងរូបនេះបានគូបញ្ជាក់ថាប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកត្រូវតែពិភាក្សាគ្នាអំពីការបន្តសន្ធិសញ្ញាកាត់បន្ថយអាវុធនុយក្លេអ៊ែរ START លោក Peskov បានបន្ថែមថាបញ្ហានេះមានសារៈសំខាន់ណាស់សម្រាប់សន្តិសុខពិភពលោក ហើយប្រតិបត្តិការយោធារបស់រុស្ស៊ីនៅអ៊ុយក្រែនមិនមែនជាហេតុផលដែលត្រូវជះវាងកិច្ចពិភាក្សានោះទេគូបញ្ជាក់ថារុស្ស៊ីនិងអាមេរិកកាន់កាប់អាវុធនុយក្លេអែជា90%នៃពិភពលោកចំណែកលោកស៊ីជីនពីងប្រាប់ដល់លោកពូទីនថាចិននឹងគាំទ្ររុស្ស៊ីលើបញ្ហាអធិបតេយ្យភាពនិងសន្តិសុខ ប្រធានាធិបតីលោកស៊ីជីនពីងបានបានប្រាប់សមភ័ក្ كي រុស្ស៊ីលោកវ្លាឌីមៀពូទីននៅក្នុងការហៅទូរស័ព្ទកាលពីថ្ងៃពុតិទី15ខែមិថុនាថាទីក្រុងបេកាំងនិងបន្តគាំទ្រទីក្រុងមូស្គូលើបញ្ហាអធិបតេយ្យភាពនិងសន្តិសុខ ទូរទស្សន៍ជន CCTV បានរាយការណ៍ថាប្រទេសចិនមានឆន្ទៈបន្តផ្តល់ការគ្រប់គ្រងទៅវិញទៅមកដល់ប្រទេសរុស្ស៊ីលើកបញ្ហាតកតងទៅនឹងផលប្រយោជន៍ស្នូលនិងកង្វល់សំខាន់សំខាន់ដូចជាអធិបតេយ្យភាពនិងសន្តិសុខជាដើមនេះគឺជាការហៅទតុរស័ពលើកទី2ហើយរវាងមេដឹកនាំទាំងពីរចាប់តាំងពីលោកពូទីនបានលើកការវាយលុកលើប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈបើយងតាមទូរទស្សន៍ CCTV លោកស៊ីជីនពីងបានសរសើរសន្ទុះដ៏ល្អនៃការអភិវឌ្ឍនៅក្នុងតំណែងតំណងធ្វីភិកីចាប់តាំងពីដើមឆ្នាំនេះមកថ្អ្វីបាល់ពិភពលោកប្រជាមកទៅនឹងភាពចលាចលនិងការផ្លាស់ប្ដូរក៏ដោយលោកស៊ីជីនពីងបាននិយាយថាទីក្រុងបេកាំងមានឆន្ទៈក្នុងការបង្កើនកិច្ចសนับสนุนសម្រួលជាយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរលោកបានបន្ថែមថាប្រទេសចិន បានត្រៀមខ្លួនរួចជាស្រេចដើម្បីពង្រឹងទំនាក់ទំនងក្នុងការសម្រុបសម្រួលជាមួយរុស្ស៊ីនៅក្នុងអង្គការអន្តរជាតិហើយជំរុញឲ្យមានសន្តិភាពធ្នាប់អន្តរជាតិនិងអភិបាលកិច្ចពិភពលោកចំពោះតរកាអភិវត្តកាន់តែត្រឹមត្រូវនិងសមហេតុផលគូបញ្ជាក់ផងដែរថាប្រទេសចិនបានបដិសេធការថ្កោលទោសការលុកលុយរបស់ទីក្រុងមូស្គូលើអ៊ុយក្រែនហើយរងការចោទប្រកាន់ថា មានការបិទបាំងផ្នែកការទូតជាមួយរុស្ស៊ីដោយស្ដេចបន្ទោសទនកម្មរបស់លោកខាងលិចក្នុងការលួអាវុធដល់ទីក្រុងគៀវប្រភពព័ត៌មាន AFP